ទី1ដូចអ្នកគ្រូគាត់មានប្រសាសន៍ក្នុងវីដេអូនឹងអញ្ចឹងទី1ជាអីដែលខ្ញុំជួបផ្ទាល់ជាអីដែលខ្ញុំមានអារម្មណ៍ថាអាចអ្នកគ្រូយកសិល្បៈមកជួនឆ្លីអញ្ចឹងសោះទី1គឺគេឲ្យតម្លៃយើងហើយចង់និយាយថាសិល្បៈបុរាណអាឡូវខ្ញុំចង់លើកអំពីតារាពីពួកអីអ្វីដែលគាត់មានប្រសាគឺវានៅដល់ឥឡូវគឺសំបីតតង់សម្រាប់បាំងឲ្យយើងមើលក៏អត់មានដែរដល់ថ្នាក់គេថាប្រយ័ត្នលហៃតង់ខ្ញុំតង់ខ្ញុំតន្ទិញដល់ថ្នាក់គេនិយាយចឹងទៅពេលដែរយើងអត់មានអីហើយនិយាយថាខ្ញុំតែងឲ្យគេបដាខ្ញុំយំបដាទៅពេលដែរខ្ញុំអត់គួរណាយកសិល្បៈដែលជារបស់សក្ការៈយកមកឲ្យគេជាន់ហើយអ្នកជាន់មិនមែនជាសក្តិតីគឺពីខ្លួនឯងអត់ឲ្យតម្លៃខ្លួនឯងអញ្ចឹងពេលដែលយើងបាត់បង់ពេលដែលយើងឃ្លាតឆ្ងាយគឺនៅពេលដែលអារម្មណ៍ពេលដែលសោកស្ដាយបំផុតនៅពេលដែលកូនចៅគាត់ជំនាន់ក្រោយដែលអត់បានស្គាល់គឺខ្ញុំមានអត់ថាខ្ញុំសោកស្ដាយនៅពេលដែលកូនចៅគាត់ជំនាន់ក្រោយដែលអត់បានស្គាល់ពីសិល្បៈបុរាណបាទកំពិតនេះជារឿងពិតមួយដែលគាត់និយាយចេញពីបេះដូងមិននិយាយសម្ដៅបាយបហាទៅលើអ្នកណានោះទេប៉ុន្តែគាត់ថាគាត់ធ្លាប់ជួបហើយមិនមែនថាមនុស្សទាំងអស់ខ្មែរទាំងអស់អត់ឲ្យតម្លៃសិល្បៈបុរាណដែរគឺមានអ្នកស្រឡាញ់មានអ្នកឲ្យតម្លៃតែយើងនិយាយចំពោះអ្នកដែលគាត់បានអត់ឲ្យតម្លៃគាត់មើលរំលងពេលខ្លះចង់និយាយថាដូចគាត់និយាយចឹងខ្ញុំក៏ធ្លាប់ជួបព្រោះខ្ញុំទៅកម្មវិធី concert ដែរខ្ញុំឃើញថាឧទាហរណ៍ថាតារាចម្រៀងសម័យនៅតាំងមិនសិនជាកន្លែងអង្គុយទំនើបគឺត្រូវបានរៀបចំទុកដាក់សពបែបយ៉ាងតែសិល្បៈបុរាណខែកទេលមួយ2អង្គុយ30 40នាក់តែងខ្លួននឹងទៅពេលខ្លះក៏មិនសូវបានរៀបចំទុកដាក់ដូចតារាចម្រៀងសម័យដែរខ្ញុំមិនមែនថាខ្ញុំកាន់ជើងខាងសម័យឬក៏តលាក់ខាងបុរាណអត់ទេប៉ុន្តែខ្ញុំមើលឃើញនឹងភ្នែកហើយខ្ញុំពិតជាចង់ឲ្យបងប្អូនទាំងអស់គ្នាកុំថាឡើយទេសិង្ហជនសូម្បីតែក្រុមការងារត្រូវតែឲ្យតម្លៃទៅលើទម្រង់សិល្បៈបុរាណសខនពេលដែលគេធ្វើអញ្ចឹងដាក់គាត់អត់តន់ខឹងគេតែពាក្យដែលខ្ញុំឮគាត់និយាយមិញគាត់បន្ទោសខ្លួនឯងថាគាត់មិនគួរយកវប្បធម៌គាត់មកនៅកន្លែងហ្នឹងឲ្យមនុស្សហ្នឹងមើលងាយគាត់បែរជាបន្ទោសខ្លួនគាត់វិញវាមានតម្លៃលើសដែលខ្ញុំជឿថាអ្នកដែលបានធ្វើដាក់គាត់ពេលបានឮពាក្យនេះនឹងបានយល់ថាតើពេលដែលយើងធ្វើដាក់គេហើយគេនៅតែឲ្យតម្លៃទៅលើវប្បធម៌បារាណរបស់គាត់អត់បន្ទោសអ្នកទេតែគាត់បន្ទោសខ្លួនគាត់ដែលមិនគួរណាយកសិល្បៈបារាណមកសម្ដែងក្នុងកម្មវិធីរបស់គាត់ហ្នឹងទេព្រោះវាមានតម្លៃខ្ពស់ណាស់ចុះអ្នកគ្រូវិញចង់សួរអ្នកគ្រូថា40ឆ្នាំនៅអ្នកគ្រូលះបងសម្រាប់សិល្បៈបុរាណនេះតើអ្នកគ្រូបានអីមកវិញខ្លះអូនអ្វីដែលយើងបានមកវិញគឺយើងសប្បាយចិត្តដែលយើងចែករំលែកចំណេះអស់ទាំងនេះទៅដល់ក្មេងជំនាន់ក្រោយអ្វីដែលសេសសល់គឺអត់មានសេសសល់អីសល់តែចាស់និងសល់ជាមួយគេប៉ុន្តែអ្វីដែលសំខាន់បំផុតគឺអ្នកគ្រូចង់ចែករំលែកចំណេះដែលយើងមានតាំងប្រហែលមុននឹងពេលជីវិតយើងចប់ទៅសូមឲ្យចែកទៅឲ្យក្មេងៗជំនាន់ក្រោយហើយអ្វីដែលយើងចង់បានសំខាន់នោះទៀតគឺសូមឲ្យប្រព័ន្ធការផ្សព្វផ្សាយជួយមេត្តាផ្សព្វផ្សាយដើម្បីឲ្យវប្បធម៌របស់យើងមានភាពរីកដុះដាលហើយនឹងទូលំទូលាយដើម្បីឲ្យយុវជនជំនាន់ក្រោយគាត់បានស្គាល់និងជួយថែរក្សាព្រោះការថែរក្សាមិនមែនស្ថិតនៅលើសិល្បករទេគឺស្ថិតនៅលើយុវជនគ្រប់ជំនាន់និងគ្រប់បណ្ដាញគ្រប់ទីកន្លែងទាំងអស់បានអាចជួយថែរក្សាវប្បធម៌នេះឲ្យគង់វង្សបាទអ្នកដែលបានស្គាល់ពីអ្នកគ្រូណបធីតាឬក៏ស្គាល់គ្រូសិល្បៈបុរាណដតីទៀតគឺគាត់បែបនេះឯង
ភាគច្រើនបំផុតគឺគាត់លះបង់លុយខ្លួនឯងជួយសពបែបយ៉ាងសុខចិត្តនិយាយតាមត្រង់សុខចិត្តអត់បាយហូបដើម្បីសិល្បៈបរាមនេះអញ្ចឹងបើយើងដឹងពីប្រវត្តិរបស់គាត់បងប្អូននឹងដឹងថាមានមនុស្សកំពុងតែឈរពាំងវប្បធម៌បរាមមួយនេះឲ្យមានជីវិតសួរថានៅពេលដែលពួកគាត់អស់ពីពួកគាត់ទៅតើមានមនុស្សប្រមាណអ្នកដែលនៅពាំងវប្បធម៌មួយនេះបើសម្រាប់ខ្ញុំខ្ញុំគិតថាក្មេងៗជំនាន់យើងទាំងអស់គ្នាសូមងាកមកស្រឡាញ់វប្បធម៌បរាមយើងឲ្យបានច្រើនយើងត្រូវគិតថាពេលយើងដើរទៅណាមកណាពេលដែលគេសួរថាយើងជាណាគេខ្ញុំជាខ្មែរខ្មែរមានអីយើងបរិຫານអនុងរបស់យើងទៅគេគឺយើងមានមោទនភាពយើងអត់ចាំបាច់បង្កើតទេយើងគ្រាន់តែយកអ្វីពីដូនតាយើងយើងបរិຫານអន្តរជាតិយើងវាមោទនភាពអស្ចារ្យពេកណាស់ទៅហើយសួរថាបើយើងបាត់បង់ទម្រង់សិល្បៈបុរាណនេះទៅបានអីបរិຫານថានេះជាខ្មែរនេះជាចំណុចសំខាន់មួយដែលអ្នកគ្រូតែងតែសំណូមពរចង់ឲ្យបងប្អូនអស់គ្នាចូលរួមស្រឡាញ់ឲ្យតម្លៃសិល្បៈបុរាណអញ្ចឹងបីដែលខ្ញុំគិតខ្ញុំសង្ឃឹមហើយសង្ឃឹមទៀតថា show មួយនេះនឹងមានអ្នកមើលច្រើន share ឲ្យបានច្រើនដើម្បីយើងដឹងថាក្រោយពីយើងចេញ talk show មួយនេះតើមានយុវជនខ្មែរមានកូនខ្មែរប្រមាណអ្នកដែលចូលរួមជួយវប្បធម៌មួយនេះមិនជួយជាលុយតែគ្រាន់តែការ share ឲ្យគ្នាបានឃើញ share ឲ្យពិភពលោកបានឃើញវាជាការផ្ដល់តម្លៃដ៏ធំធេងមួយសម្រាប់សិល្បៈបុរាណ